រៀបរំដាប់តូចល្មមសម្រាប់កាត់គ្រោះបាទនៅក្នុងអត្ថបទនេះសូមសារបានបន្តិចបាទអ្នកដែលមានជំងឺឈឺយូរមកហើយរក្សាព្យាបាលដូច្នេះហើយមិនជាគេរមែងរាវគ្រូឬហៅគុណគូមើលហេតុតែបណ្ដាលឲ្យឈឺនោះបើមើលទៅត្រូវថាមានគ្រោះថ្នាក់នោះគេរមែងនិមន្តលោកមកសូត្រមន្តរំដោះគ្រោះនោះឲ្យបានសះជាស្បើលហើយទៅក្នុងកិច្ចនេះត្រូវរៀបរំដាប់ផ្សេងតាមទម្លាប់របស់គ្រូអាចារ្យដែលធ្លាប់ធ្វើរៀងមកក៏ទម្លាប់របស់គ្រូអាចារ្យនោះ មិនដូចគ្នាខ្លះមានគ្រឿងប្រដាប់ច្រើនខ្លះមានគ្រឿងប្រដាប់តិចសមគួរតែក្នុងទេនេះនឹងរៀបរៀង តាមបែបមជ្ឈុំល្មមដូចមានតទៅនេះ1មានតុកមួយតូចល្មមបើសិនជាគ្មានតុកទេមានហឹបអីល្មមអាចដាក់គ្រឿងបូជាបានបាទរៀបគ្រឿងពុទ្ធបូជាគឺបាយសីបច្ឆាមួយគូស្លាធម៌មួយគូទឹកអប់មួយគូទៀន5ធូប5ផ្កា2ថូរៀបចំដាក់នៅពីមុខនៅព្រះពុទ្ធរូបហើយផ្កា2ថូហ្នឹងគឺបូជាដល់ព្រះរតនត្រ័យដាក់សងខាងទៅ2រៀបគ្រឿងបូជាទេវតាគឺស្លាធម៌8ទិសបាទ8ទិសរៀបដាក់ជុំវិញខ្លួនអ្នកជំងឺតាមទិសទាំង8បាទអញ្ចឹងនៅពេលដែលយើងឃើញគេធ្វើពិធីសូត្រមន្តកាត់គ្រោះរំដោះគ្រោះលើករាសីអីគឺតែងតែឃើញនៅសធម៌8ហ្នឹងបាទសធម៌8ហ្នឹងដែលយើងពាក្យពេញគេថាស្លាធម៌8ទិសដែលយើងហៅថាសធម៌8ទិសសធម៌8ទិសហ្នឹងបាទសម្រាប់ថ្វាយដល់ទេវតាទិសទាំង8ថានៅពេលដែលយើងកំពុងតែធ្វើរៀបចំនៅពិធីសូត្រមន្តកាត់គ្រោះនេះសូមឲ្យទេវតាលោកជួយបាទពិនិត្យជួយពិភ័ក្ររក្សាការពារក្នុងអំឡុងពេលដែលយើងកំពុងតែធ្វើពិធីហ្នឹងបាទចឹងទៅហើយ3ធ្វើពេលមួយហៅថាពេលមឈូសបាទអញ្ចឹងរបៀបធ្វើពេលនេះគឺសង្ឃឹមថាចេះឬក៏ចាស់ជាពិសេសយាយគាត់ប្រកែរឿងធ្វើចឹងលោកអាចារ្យហ្នឹងក៏គាត់បីចេះដែរបាទធ្វើពេលមឈូសបណ្ដោយប៉ុន្តែមុននឹងឈានមកដល់ពាក្យថាធ្វើពេលមឈូសមានធ្វើពេលមួយធម្មតាសិនមករៀង4ជ្រុងហ្នឹងបាទយកមហាត់អ្នកជំងឺមកឆ្លប់ឃើញគេធ្វើហើយធ្វើមឈូសមួយដាក់នៅលើពេលហ្នឹងគេថាពេលមឈូសបណ្ដោយប្រវែងមួយហាត់អ្នកជំងឺទទឹងប្រវែងមួយចំអាមអ្នកជំងឺរៀបដាក់បាយសម្លញោមភ្លានំចំណីក្នុងពេលនោះតាមទំនៀមនិងសូនរូបមួយដោយម្សៅឬកាត់រូបពីក្រដាសក៏បានគឺជារូបស្នងខ្លួនអ្នកជំងឺរៀបដាក់ក្នុងពេលនឹងមានព្រៃឬសបូវស្ងួតប្រមាណមួយក្តាប់តូចនឹងដុតរូបនោះបាទអញ្ចឹងវិជាត្រង់នេះគេឲ្យយើងធ្វើរូបស្នងអ្នកមានគ្រោះហ្នឹងដែលត្រូវសូត្រមន្តហ្នឹងធ្វើពីម្សៅឬក៏បិទឥឡូវនេះងាយហើយលឿនគឺកាត់กระดาษតែមកទៅកាត់กระดาษជារូបរាងមនុស្សกระดาษក៏បានកាត់អីកណាត់ក៏បានដែរបាទនេះជាកឧបកិច្ចថាយើងបានបូជារូបស្នងហ្នឹងទៅហើយបាទរូបដែលគេកំពុងតែនៅថ្ងៃហ្នឹង
ឲ្យគេនៅឲ្យបានសុខទៅហើយជំងឺរោគីអីហ្នឹងគួរឲ្យសះស្បើយលហើយចាប់ពីថ្ងៃហ្នឹងទៅណាបាទឥឡូវគេបញ្ជូនរូបហ្នឹងទៅហើយចេះទៅហ្នឹងគេធ្វើនិយាយហ្នឹងនៅពេលដែលកំពុងតែសែនព្រេននោះហើយមានដុតរូបហ្នឹងទៅជាមួយទៅបាទសម្ពុតសប្រវែង5ហត្ថនៃជំងឺនឹងមានអង្គវល់ដោយនីលឬដោយចានតូចឥឡូវគេប្រើចានណាបាទចំនួនស្មើនឹងអាយុអ្នកជំងឺបើមានសេះខែថ្ងៃប៉ុន្មានឲ្យវល់ប៉ុណ្ណោះដាក់ទៅទៀតនឹងមានពូនភ្នំខ្សាច់មួយដាក់នៅថាសបាទអញ្ចឹងកាលណាបើមានពូនភ្នំខ្សាច់នៅកន្លែងនេះក៏ត្រូវមានពិធីបំបួសនិងពិធីផ្សឹកភ្នំខ្សាច់ដែរដើម្បីលាកម្មលាទោសអីជាដើមអញ្ចឹងទៅបាទនេះជាជំនឿរបស់ខ្មែរយើងដែរហើយរបស់អំបាលនេះត្រូវយកទៅរៀបដាក់នៅមុខកន្លែងប្រសង់សូត្រមន្តកាត់គ្រោះបាទហើយបើឆ្អៀតពេកទោះជាថាសដាក់ភ្នំខ្សាច់អីហ្នឹងយើងរៀបចំតម្កល់នៅណែពីមុខគ្រាវរដាប់បូជាព្រះពុទ្ធក៏បានដែរទលាយដាក់ឲ្យទលាយសិនទៅបាទហើយមានកមានអីណាវល់ជារូបមនុស្សរូបអីហើយក៏ដាក់នៅពីមុខប្រសងសូត្រមុនហ្នឹងទៅបាទហើយប្រសងលោកសូត្រមុនកាត់គ្រោះតាមទម្លាប់ភូមិស្រុកបាទដល់វេលានិមន្តលោកមកសូត្រមុនចប់អាចារ្យរៀបចំសែនប្រជេគ្រោះថ្នាក់នោះឲ្យស្បើយលហើយយកភ្លើងអុជព្រៃឬស្បើកដុតរូបម្សៅនោះជាឧបកិច្ចថាយើងបានដុតរូបអ្នកជំងឺនោះហើយជូនពេលនោះទៅតាមទិសដែលអាចារ្យបង្គាប់បាទអញ្ចឹងលោកអាចារ្យលោកមើលពលាមើលថ្ងៃដែរថ្ងៃហ្នឹងថ្ងៃអីដង្ហើមរស់នៅទិសណាបាទទៅបញ្ជូនពេលទៅតាមទិសណាតាមថ្ងៃទាំង7បាទអញ្ចឹងទៅមើលពាក្យសម្រាប់សែនបាទពាក្យសម្រាប់សែននេះសូមបញ្ជាក់ថាមានច្រើននៅលើដែរมันមានតែមួយមុខនេះទេអញ្ចឹងយើងរៀនកាន់តែច្រើនយើងចេះក៏កាន់តែច្រើនដែរដឹងក៏កាន់តែច្រើនដែរបាទអញ្ចឹងឲ្យចាប់ផ្ដើមណាឧកាសៈឬក៏អូមៈអីទៅបាទអញខ្ញុំសូមអញ្ជើញទេវតានៅព្រះបរមមេសូព្រះពុស្ណុកាព្រះអមរតជើព្រះកាលទើបអញ្ជើញព្រះអាទិត្យព្រះច័ន្ទព្រះអង្គាព្រះពុទ្ធព្រះហស្ថព្រះសុក្រព្រះសៅរ៍ព្រះរាហូព្រះកេតុទើបអញ្ជើញនៅបូព្រះរាមមកនេខតសិនប្រលៈនិរដីរៀបបច្ចឹមសេតាពីយោបសេតាយុដហនុមានអ៊ីសានពិភេកទើបអញ្ជើញអ្នកមកយកក្រយ៉ាបូជាអញខ្ញុំសូមស្មាលាទោសអ្នកហងតួឈឺក្បាលក្បងឈឺកឈឺទ្រូងសាច់សួតហរតីតួឈឺជើងដៃសរសៃរោគាសូមស្មាលាទោសកុំអ្នកប្រកួតតួបីឈឺថ្កាត់ចុះរមូលរមួតចង្អោក្បែរក្អួតតួឈឺដោតចាក់ឈឺច្បាក់សាច់សួតបំពង់កស្ងួតខាន់ខាស់ទឹកមាត់ទើបអញ្ជើញអ្នកលំដោះគ្រោះដំកាត់រោគីឲ្យបាត់វិនាសទៅហងបពិតវឹងថ្វាត់ទៅដោយស្ថានទីតីហងអូមៈនមោពុទ្ធាសៈនមោធម្មសៈនមោសង្ឃសៈហុឡូស្វាហាយៈចរណាយចេញទៅបាទអញ្ចឹងគឺចាប់ហើយខ្លីៗប៉ុណ្ណឹងដែរមានតែប៉ុណ្ណាហើយមានការស្វែងយល់ច្រើនទៀតតែចង់ដឹងអាចមើលនៅក្នុងនឹងបាន channel ខ្ញុំបង្ហោះទៅជាញឹកញាប់ហោហាយពីមុនមកបាទហ្នឹងហើយ